អង្គភាពផ្នែកស្រាវជ្រាវវេជ្ជសាស្ត្ររបស់កងទ័ពជើងទឹកសហរដ្ឋអាមេរិកដែលមានឈ្មោះថា Naval Medical Research Unit 2ប្រចាំតំបន់ Pacific ដែលមានវត្តមាននៅក្នុងប្រទេសកម្ពុជាហៅកាត់ថា Namru 2PP ដែលមានទីស្នាក់ការកណ្ដាលស្ថិតនៅទីក្រុងភ្នំពេញបេសកកម្មរបស់អង្គភាពនេះគឺស្រាវជ្រាវលើការរីករាលដាលនៃជំងឺឆ្លងផ្សេងៗដើម្បីជាប្រយោជន៍សម្រាប់ប្រជាជនកម្ពុជានិងសហរដ្ឋអាមេរិកផលល្អនិងផលអាក្រក់នៃវត្តមានអង្គភាពស្រាវជ្រាវវិទ្យាសាស្ត្រកងទ័ពជើងទឹកសហរដ្ឋអាមេរិកប្រចាំកម្ពុជាក្រុមការងាររបស់ក្រសួងសុខាភិបាលនិងក្រុមបុគ្គលិកសហរដ្ឋអាមេរិកផ្នែកសុខភាពសាធារណៈអន្តរជាតិប្រចាំកម្ពុជាបានសហការគ្នាដើម្បីធ្វើការរៀបចំលើប្រព័ន្ធការងាររុករកនិងធ្វើការពិសោធន៍ដើម្បីកាត់បន្ថយការរីករាលដាលនៃជំងឺឆ្លងទាំងនោះតើអង្គភាពណាំរូធូបង្កើតឡើងនៅពេលណានិងដើម្បីអ្វីហើយថាតើវត្តមានរបស់អង្គភាពនេះនៅក្នុងប្រទេសកម្ពុជាមានចាប់តាំងពីពេលណាហើយបានផ្ដល់ផលល្អនិងផលអាក្រក់អ្វីខ្លះពីកម្មវិធីសូមបង្ហាញជូនលោកអ្នកជ្រាបដូចតទៅនេះតាមកំណត់នៃអង្គភាពលេខ2ណាំរូធូ Naval Medical Research Unit 2ឬអង្គភាពលេខ2ផ្នែកស្រាវជ្រាវវិទ្យាសាស្ត្ររបស់កងទ័ពជើងទឹកសហរដ្ឋអាមេរិកដែលហៅកាត់ថា Namru 2ត្រូវបានបង្កើតឡើងនៅក្រោមមូលនិធិ Rockefeller Foundation ក្នុងទីក្រុង New York នៅឆ្នាំ1944បន្ទាប់មកអង្គភាពនេះបានបដូរទីតាំងទៅលើកោះកាំក្នុងអំឡុងសង្គ្រាមលោកលើកទី2ក្នុងឆ្នាំ1945ដើម្បីសិក្សាពីបញ្ហាវិទ្យាសាស្ត្ររបស់កងទ័ពជើងទឹកសហរដ្ឋអាមេរិកនិងកងម៉ារីនក្នុងអំឡុងពេលប្រតិបត្តិការសង្គ្រាមលោកលើកនៅពេលនោះបេសកកម្មសំខាន់របស់អង្គភាពនេះគឺដើម្បីសិក្សាពីជំងឺឆ្លងនានាពិសេសគឺនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ឈានជើងចូលមកក្នុងតំបន់អាស៊ីប្រមាណ10ឆ្នាំក្រោយនៃការបង្កើតអង្គភាពនេះបានបោះជំហានមកក្នុងតំបន់អាស៊ីអាគ្នេយ៍នៅក្នុងឆ្នាំ1955អង្គភាពណាំរូធូបានបោះទីតាំងនៅក្នុងទីក្រុងតៃប៉េកោះតៃវ៉ាន់នៅទីនោះអង្គភាពណាំរូធូបានបន្តធ្វើបេសកកម្មរបស់ខ្លួនអស់រយៈពេល24ឆ្នាំដោយនយោបាយក្នុងប្រទេសតម្រូវឲ្យអង្គភាពណាំរូធូចាកចេញពីតៃវ៉ាន់នៅឆ្នាំ1979បន្ទាប់មកអង្គភាពណាំរូធូបានមកបោះទីតាំងនៅក្នុងប្រទេសហ្វីលីពីននៅទីក្រុងម៉ានីឡានៅថ្ងៃទី15ខែមេសាឆ្នាំ1979ដដែលក្រោយមកនៅខែមីនាឆ្នាំ1991បញ្ជាការដ្ឋាននៃអង្គភាពនេះត្រូវបានផ្ទេរទៅទីក្រុងយ៉ាកាតាប្រទេសឥណ្ឌូនេស៊ីវិញហើយអង្គភាពនៅទីក្រុងម៉ានីឡាក៏ត្រូវបានបិទនៅខែមិថុនាក្នុងឆ្នាំ1994មកដល់ពេលបច្ចុប្បន្ននេះការងារស្រាវជ្រាវរបស់អង្គភាពណាំរូធូមាននៅទូទាំងតំបន់អាស៊ីអាគ្នេយ៍ដោយរួមមានប្រទេសកម្ពុជាវៀតណាមឡាវសិង្ហបុរីនិងប្រទេសថៃបេសកកម្មក្នុងប្រទេសកម្ពុជានៅក្នុងឆ្នាំ2002អង្គភាពណាំរូធូបានធ្វើដំណើរមកដល់ប្រទេសកម្ពុជាដែលបានបោះទីស្នាក់ការកណ្ដាលស្ថិតនៅវិទ្យាស្ថានជាតិសុខភាពសាធារណៈដែលនៅក្នុងទីក្រុងភ្នំពេញនិងនៅតាមបណ្ដាខេត្តមួយចំនួនទៀតដូចជានៅក្នុងខេត្តកំពង់ចាមជាដើមដើម្បីធ្វើការស្រាវជ្រាវអំពីជំងឺឆ្លងនានាតាមរយៈការធ្វើពិសោធន៍ដើម្បីឆ្លុះបញ្ចាំងក្នុងការឆ្លើយតបនឹងការគំរាមកំហែងថ្មីៗនៃជំងឺឆ្លងក្នុងសកលលោកទីស្នាក់ការធំរបស់អង្គភាពណាំរូធូស្ថិតនៅក្នុងទីក្រុងយ៉ាកាតាត្រូវបានបិទជាស្ថាពរក្នុងឆ្នាំ2010ក្រោយរដ្ឋាភិបាលឥណ្ឌូនេស៊ីស្នើសុំឲ្យបញ្ឈប់បេសកកម្មបន្ទាប់មកទីស្នាក់ការធំរបស់អង្គភាពនេះត្រូវបានផ្ទេរទៅកំពង់ផែភីហាវ័រក្នុងរដ្ឋហាវ៉ៃនៅថ្ងៃទី17ខែមិថុនាឆ្នាំ2010ហើយបានប្តូរឈ្មោះទៅជាណាំរូធូ Pacificចំណែកមន្ទីរពិសោធន៍របស់ណាំរូធូ PP ក្នុងទីក្រុងភ្នំពេញបានក្លាយទៅជាមន្ទីរពិសោធន៍មេរបស់អង្គភាពណាំរូធូនៅក្នុងតំបន់អាស៊ីការងាររបស់អង្គភាពណាំរូធូ PP នៅភ្នំពេញនិងកំពង់ចាមអង្គភាពណាំរូធូ PP មានអ្នកដឹកនាំបេសកកម្មចំនួន4នាក់ដែលមកពីកងទ័ពជើងទឹកសហរដ្ឋអាមេរិកនិងមានអ្នកវិទ្យាសាស្ត្រវេជ្ជបណ្ឌិតអ្នកបច្ចេកវិទ្យាអ្នកបច្ចេកទេសខាងទិន្នន័យនិងបុគ្គលិករដ្ឋបាលចំនួន90នាក់ដែលបម្រើការងារនៅទីក្រុងភ្នំពេញនិងខេត្តកំពង់ចាមបេសកកម្មរបស់អង្គភាពណាំរូធូ PP គឺធ្វើការយ៉ាងជិតស្និទ្ធជាមួយមន្ត្រីសុខាភិបាលកម្ពុជាដើម្បីធ្វើការតាមដាននិងស្រាវជ្រាវជំងឺឆ្លងផ្សេងៗនៅប្រទេសកម្ពុជាដែលមានដូចជាជំងឺផ្លូវដង្ហើមជំងឺក្រពះពោះវៀនជំងឺក្តៅខ្លួនជំងឺគ្រុនឈាមជំងឺឈីកគុនគូយ៉ាដែលវាមានស្ថានភាពប្រហាក់ប្រហែលនឹងជំងឺគ្រុនឈាមជំងឺគ្រុនចាញ់និងតាមដានរោគជំងឺឆ្លងថ្មីៗទៀត
ក្នុងមួយឆ្នាំមួយឆ្នាំអង្គភាពណាមរូទូ PP បានប្រមូលសំណាក់ជាង 5,000 ដើម្បីធ្វើការវិភាគនិងពិសោធន៍ក្រៅពីនេះអង្គភាពក៏បានធ្វើការស៊ើបអង្កេតលើការផ្ទុះនៃជំងឺរាតត្បាតមួយចំនួនផ្សេងទៀតផងដែរអង្គការសុខភាពពិភពលោករួមជាមួយក្រសួងសុខាភិបាលកម្ពុជានិងអង្គការក្រៅរដ្ឋាភិបាលនានាបានរួមសហការគ្នាជាមួយអង្គភាពណាមរូទូ PP ដើម្បីពង្រឹងសមត្ថភាពស្រាវជ្រាវផ្នែកវេជ្ជសាស្ត្រផ្នែកមន្ទីរពិសោធន៍កំណត់រោគវិនិច្ឆ័យនៅតាមមន្ទីរពេទ្យបង្អែកនានាក្នុងប្រទេសកម្ពុជាអង្គភាពណាមរូទូ PP បានធ្វើការបណ្ដុះបណ្ដាលដល់បុគ្គលិកលើវិធីសាស្ត្រនិងបច្ចេកវិទ្យាថ្មីៗពង្រឹងបទដ្ឋានការងារផ្នែកមន្ទីរពិសោធន៍ជួយកំណត់រោគវិនិច្ឆ័យនៃជំងឺឆ្លងនិងផ្ដល់សេវាព្យាបាលអ្នកជំងឺដោយឥតគិតថ្លៃបើតាមគេហទំព័រ Wayback Machine ដៃគូសហការយ៉ាងជិតស្និទ្ធរបស់អង្គភាពលេខ2ណាមរូទូគឺអង្គភាព Fort Detrick Fort Detrickគឺជាអង្គភាពតបយោធាអាមេរិកដែលមានទីតាំងនៅក្នុងតំបន់ Frederick រដ្ឋ Maryland សហរដ្ឋអាមេរិកដែលកំពុងបម្រើបេសកកម្មសម្រាប់សន្តិសុខជាតិជាច្រើនចាប់តាំងពីទសវត្សរ៍ឆ្នាំ1940មកម្ល៉េះអង្គភាព Frederick បានផ្ដល់ជំនួយយ៉ាងច្រើនសន្ធឹកសន្ធាប់ដល់អង្គភាពណាមរូទូដែលមានដូចជាជំនួយវិជ្ជសាស្ត្រសម្ភារៈប្រើប្រាស់ឧបករណ៍ពិសោធន៍មន្ទីរពិសោធន៍ឱសថស្ថាននិងរថយន្តសម្រាប់ធ្វើដំណើរដើម្បីធ្វើឲ្យអង្គភាពណាមរូទូងាយស្រួលក្នុងការធ្វើការការផ្ដល់ប្រឹក្សាការអប់រំអ្នកជំងឺការធ្វើរោគវិនិច្ឆ័យការព្យាបាលនិងការពិសោធន៍ស្រាវជ្រាវជំងឺរ៉ាំរ៉ៃលាក់និងលាក់ការផ្ទុះជំងឺឈីកុនគុនយ៉ានៅកម្ពុជាតាមទិន្នន័យបណ្ដោះអាសន្នកត្រឹមថ្ងៃទី25ខែឧសភាឆ្នាំ2021ជំងឺឈីកុនគុនយ៉ាដែលប្រហាក់ប្រហែលនឹងជំងឺគ្រុនឈាមត្រូវបានគេរកឃើញដំបូងនៅឆ្នាំ2006ដែលអ្នកជំងឺគឺជាអ្នកដំណើររបស់សហរដ្ឋអាមេរិកចាប់តាំងពីឆ្នាំ2006ដល់ឆ្នាំ2013ការសិក្សាបានកំណត់ថាជាមជ្ឈមមនុស្ស28នាក់ក្នុងមួយឆ្នាំនៅសហរដ្ឋអាមេរិកបានធ្វើតេស្តវិជ្ជមាននៃការឆ្លងមេរោគឈីកុនគុយ៉ាថ្មីនេះក្នុងចន្លោះអាយុពី5ឆ្នាំដល់65ឆ្នាំភាគច្រើនគឺជាជនជាតិអាមេរិកដែលធ្វើដំណើរមកពីលេងក្នុងតំបន់អាហ្វ្រិកមហាសមុទ្រឥណ្ឌានិងមកពីតំបន់អាស៊ីជាដើមការឆ្លងនៃជំងឺឈីកុនគុយ៉ាគឺតាមរយៈសត្វមូសទៅមនុស្សចាប់ពីឆ្នាំ2015ដល់ឆ្នាំ2020ការរីករាលដាលនៃជំងឺនេះមានសភាពកាន់តែខ្លាំងឡើងនេះបើតាមទិន្នន័យបណ្ដោះអាសន្នដែលត្រូវបានរាយការណ៍ដោយគេហទំព័រ ebo.net គូបញ្ជាក់ថាសហរដ្ឋអាមេរិកបានបង្កើតការស្រាវជ្រាវវិទ្យាសាស្ត្រទំនើបទំនើបរបស់កងទ័ពជើងទឹកជាច្រើននៅលើពិភពលោកក្នុងនោះជំងឺឆ្លងឈីកុនគុយ៉ាដែលប្រហាក់ប្រហែលនឹងជំងឺគ្រុនឈាមដែលមានវត្តមាននៅក្នុងប្រទេសកម្ពុជានៅក្នុងឆ្នាំ2020ត្រូវបានគេសង្ស័យថាវាអាចជាប់ទាក់ទងនឹងការពិសោធន៍របស់អង្គភាពណាមរូទូផងដែរតែទោះជាយ៉ាងណាអង្គភាពណាមរូទូក៏បានបន្តខិតខំប្រឹងប្រែងនឹងធ្វើការពិសោធន៍ដើម្បីរកវិធីព្យាបាលជំងឺនេះទាំងនេះក៏អាចសង្កេតមើលដែរថាសកម្មភាពរបស់សហរដ្ឋអាមេរិកមិនមែនផ្ដល់ប្រយោជន៍ឲ្យយើងទាំងអស់នោះទេជួនកាលវាអាចបង្កជាហានិភ័យដល់ប្រជាជនកម្ពុជានិងសង្គមជាតិបើមានហានិភ័យពិតប្រាកដសូមប្រជាជនយើងត្រូវរៀនការពារខ្លួនទុកជាមុនព្រោះយើងមានមេរៀនពីជំងឺ COVID-19 រួចទៅហើយដែលធ្វើឲ្យប្រជាជនយើងរងទុក្ខបាត់បង់ជីវិតនិងខាតប្រយោជន៍ជាតិទាំងមូលទៀតផងសូមរំលឹកថាចាប់ពីឆ្នាំ2009រហូតមកដល់បច្ចុប្បន្នកម្ពុជានៅមិនទាន់ព្រមចុះហត្ថលេខាឬកិច្ចព្រមព្រៀងស្តីពីកិច្ចសហប្រតិបត្តិការស្រាវជ្រាវជំងឺឆ្លងជាមួយអង្គភាពណាមរូទូនៅឡើយទេនេះអាចជាមូលហេតុមួយដែលកម្ពុជាមិនទាន់ទុកចិត្តលើបេសកកម្មពិសោធន៍និងស្រាវជ្រាវរបស់អង្គភាពណាមរូទូក៏ថាបាន